អូបងស្រីខ្ញុំមានរឿងចង់សួរអែបានច្បាស់រឿងអីអែងមានចេតនាចូលក្រុមជាមួយអ៊ុនជីនមែនទេពួកយើងជួបគ្នាទៅជួបគ្នាចាំនិយាយខ្ញុំទៅក្រៅហើយម៉ាក់មើលទៅអែងមិនទាន់ឈួតមែនទេទេនៅចេះហៅយើងដែរតាយប់បន្តិចទៅមកវិញទៅណាទៅទៅតែឯងមិនបានប្រាប់ហ៊ីហ្វាងហ៊ីជុនទេមែនទេចាប៉ុន្តែហ៊ីជុនថាចង់មកផ្ទះយើងក៏នឹកគេដែរតែមើលរូបរាងពួកឯងទៅឲ្យតែពួកឯងគ្មានរឿងទៅកូនកូនអាចត្រឡប់មកផ្ទះបានខ្ញុំនឹងទៅលេងពួកគេមួយរយៈបើឯងទៅម្នាក់ឯងកូនកូនប្រកាសជាឆ្ងល់កូនដែលស្អប់លោកប៉ាមិនអាចជោគជ័យទេជាពិសេសគឺកូនប្រុសបើឯងចង់ឲ្យកូនកូនបានល្អត្រូវធ្វើល្អចំពោះប្តីបែបនោះទើបកូនកូនធំឡើងដោយប្រក្តីនឹងមានអនាគតពេលកំពុងត្រាំជើងហូបអីមិនល្អទេបើសិនមិនស្រួលខ្លួនអ្នកណាជូនមកទៅពេទ្យប្រកាសជាឯងហើយរឿងចឹងចាំបាច់សួរអូមកកត់ដង្ហោះខ្លាំងម្ល៉េះមកពីឡើងតាមចន្ទដៃជើងហ្នឹងណាចូលមកមកមិនកក់ក្តៅទេនៅទីនេះអាចញ៉ាំបាយបានដែរប្រហែលជាមិនបានទេបងឡើងមកតែ10នាទីក៏រងាទៅហើយណាអញ្ចឹងមិនចាំបាច់ញ៉ាំបាយទេពួកយើងអោបគ្នាបែបនេះហើយពេលដែលមានស្នេហាមិនអាចឲ្យសង្សារឃ្លានទេអូនមិនឃ្លានទេហេតុអីអូនធ្វើមិនចាញ់រូបរាងបែបនេះស្នាដៃបងល្អណាស់ថ្ងៃក្រោយបងត្រូវទៅរស់នៅពេញលើស្នាដៃត្រូវតែធ្វើឲ្យមកឡោះបងចង់បើកហាងអីវិញពេលនេះបងកំពុងតែរៀនត្រូវតែរៀនឲ្យចេះសិនបងត្រូវសងបំណុលសិនកាលនៃចម្ពាក់គេមែនទេបងមិនណាចម្ពាក់គេទេបងធម្មនិយាយថាមានបំណុលណាគឺលុយដែលបងស្រីចំណាយលើខ្លួនបងបងចង់សងឲ្យគាត់វិញតែប៉ុណ្ណឹងទេមែនទេគ្មានបំណុលប្រសើរណាប៉ុន្តែបើសិនជាបើកហាងគេត្រូវចៃលុយគេហ่าពេលបងបើកហាងឲ្យអូនចូលហ៊ុនដែរទៅបានទេអូនមិនខ្លាចទេអីរឿងអីទោះជាអូនស្រឡាញ់បងយ៉ាងណាក៏មិនអាចយកលុយដែលសន្សំចេញមកទាំងអស់ដែរបើសិនជាបងជាមនុស្សអក្រក់ប៉ុន្តែបងមិនអាចជាមនុស្សអក្រក់ទេអូនងាយលងនឹងបងពេកទៅបងមើលងាយអូនមែនទេអូនគាត់ជាមនុស្សចេះគិតចេះពិចារណាល្អិតអន់ទៅព្រមសាច់គប់បងអញ្ចឹងអូនគិតពីអ្វីខ្លះទៅការសិក្សាគ្រួសារសេដ្ឋកិច្ចរូបរាងចរិតសត្វតែគិតទាំងអស់ប៉ុន្តែដោយសាររូបរាងអតចរិតបងលុបគុណវិបត្តិផ្សេងអស់ហើយខំដែរទេមកខ្ញុំ